មាននីតិរ្ធានមួយថាមានបរោះម្នាក់ទិញគោមួយដឹកមកដល់ផ្ទះខ្លួនហើយរៀបចំនឹងចំណៃចង់ដៃជាស្រាច់រួចបរោះនោះដឹកគោចេញទៅចង់ឯក្រៅឲ្យឈីស្មៅហើយទៅដេកក្រោមលប់ឈើកំពុងតែដេកលក់ស្រួលមានបរោះម្នាក់ដើរមកឃើញគោនោះក៏ស្រែកយោកទៅបរោះម្ចាស់គោភ្ញាក់ឡើងព្រមឃើញគោក៏ក្រោកឈរមើលទៅឃើញចៅកំពុងដឹកគោនោះនាំរត់ទៅ ប ොර ស់ម្ចាស់គោតាមទៅហៀបនឹងទាន់ក៏ស្រែកហៅថាវាយចៅដឹកគោអញទៅណាចៅនោះមិនស្ដីប ොර ស់ម្ចាស់គោរត់ទៅចាប់ខ្សែគោអំពីដៃចៅចៅថាយីអើអញចង់អស់សំណើចនឹងចៅនេះពេកណាស់គោអញដឹកពីផ្ទះអញមកម្តេចក៏ចៅឯងមកចោតថាអញលួចគោចៅចៅទាំងពីរដណ្ដើមគោគ្នាទៅវិញទៅមក សពតែបានរៀងខ្លួនទៅបចូលទាំងពីរនោះដឹកគោទៅបិដឹងចៅក្រមដោយដំណើរទីតីពីគ្នាចៅក្រមកាត់សេចក្តីឲ្យចៅទាំងពីរអ្នកនោះពុំបានក៏នាំគ្នាទៅកលព្រះមហាខ្សត្រក្រាបបង្គំទូលតាមដំណើរនោះឯចៅមច្ចាគោក្រាបបង្គំទូលថាគោនេះខ្ញុំព្រះបាទអមច្ចាទៅនឹងតែងពីគេមកដល់ផ្ទះ ចៅទៅទទួលព្រះរាជទានស្មៅខ្ញុំព្រះបាទអម្ចាស់ទៅទទួលព្រះរាជទានដំណេកលក់ស្រាប់តែចៅនេះមកលួចដឹកគោខ្ញុំព្រះបាទខ្ញុំព្រះបាទអម្ចាស់យកទៅលុះខ្ញុំព្រះបាទអម្ចាស់ក្រោកពីដំណេកទៅតាមយកគោពីចៅនេះពុំព្រមចេះដណ្ដើមគោពីខ្ញុំព្រះបាទអម្ចាស់ព្រះមហាខ្សត្រទ្រង់ vnd ឹងថាគោនេះចាយឲ្យស៊ីអ្វីចៅអម្ចាស់គោក្រាបទូលថា អោទៅទទួលព្រះរាជទានស្មៅចៅឆ្លើយថាខ្ញុំព្រះបាទអមចាស់ដឹកគោមកអំពីផ្ទះខ្ញុំព្រះបាទអមចាស់ស្រាប់តែចើនេះដើរមកពីណាមកដណ្ដើមគោខ្ញុំព្រះបាទអមចាស់កណ្ដាលផ្លូវព្រះមហាក្រសាត់ទ្រង់សួរថាគោនេះចើឯងឲ្យស៊ីអ្វីចៅឆ្លើយថាអោទៅទទួលព្រះរាជទានសំដែកព្រះមហាក្រសាត់ឲ្យអាមាតឲ្យយកស្លឹកព្រះយើងគោបងអោគោ ហើយគោនោះវារើចេញមកឃើញតែស្មៅពុំឃើញស្លឹកសណ្តាយដល់មួយតោងនៅក្នុងពោះគោនោះឡើយព្រះអង្គមានព្រះបន្ទូលថាអានេះលួចគោមិនមែនហើយតើព្រះអង្គកាត់ឲ្យចាំម្ចាស់គោនោះឆ្នះព្រះអង្គកាត់ដូចនេះហៅសុកគុំនំហៅ